ក្នុងវ័យ30ឆ្នាំចិត្តគំនិតភាពរឹងមាំក៏មានច្រើនដែរប៉ុន្តែបើអ្នកគ្មានបានធ្វើអ្វីសោះដើម្បីរងចាំទទួលវ័យនោះមកដល់ជោគជតារបស់អ្នកក៏គ្មានអ្វីទៅតាមនោះដែរចំណុចខាងក្រោមនេះអ្នកគួរតែរៀនធ្វើដោយខ្លួនឯងមុនពេលអាយុ30ឆ្នាំនៅមជ្ឈដោយរឿងបាត់ដៃខ្មៅបញ្ចាំងនៅក្នុងក្រុមរងភាពយន្តទាំងអស់ពីថ្ងៃទី28មិថុនានេះតទៅកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នាណា1. ដំណើរម្នាក់ឯងឬ solo trip មិនបាច់ឆ្ងាយពេកក៏បានត្រឹមខេត្តជិតក៏បានព្រោះវាអាចនាំអ្នកជួបបទពិសោធន៍និងអារម្មណ៍ថ្មីៗដែលអ្នកគួរតែស្គាល់មុនឈានដល់វ័យ30ឆ្នាំបើអ្នកនៅតែមិនអាចដើរហើរខ្លួនឯងបានអ្នកគួរតែរកមូលហេតុហើយពិចារណាលើវាព្រោះវ័យនេះគឺជាវ័យដែលឯករាជ្យមួយដូច្នេះការប្រឡូកក្នុងរឿងជីវិតក៏ត្រូវមានច្រើនដែរ 2. បង្កើតទម្លាប់ថ្មីគួរតែបណ្ដោះបណ្ដាខ្លួនឯងជាមួយទម្លាប់និងការងារថ្មីថ្មីដែលអ្នកមិនទាន់ធ្លាប់ធ្វើដើម្បីឲ្យជីវិតកាន់តែរីករាយជាងនេះបើអ្នកមានទម្លាប់ចេញពីធ្វើការទៅផ្ទះចេញពីផ្ទះទៅធ្វើការអ្នកគួរតែផ្លាស់ប្ដូរដូចជាទៅហាត់យូហ្គាទៅហែលទឹកឬទៅរៀនជំនាញខ្លីៗដូចជាគំនូរថតរូបឬលេងភ្លេងជាដើម 3. ពិនិត្យមើលផែនការរបស់អ្នកមកដល់អាយុប៉ុណ្ណឹងអ្នកបានប្រមាណភាគរយនៃគោលដៅរបស់អ្នកហើយអ្នកត្រូវត្រួតពិនិត្យមើលវាហើយបន្តអាប់ដេតវាជានិច្ចត្រូវព្យាយាមស្វែងរកគន្លឹះណាដែលជួយឲ្យអ្នកឈានទៅរកអ្វីដែលអ្នកចង់បានមិនមែនសរសេរចោលហើយបដិសេធតាមយថាកម្មឡើយ4. អនុវត្តផែនការមុនអាយុ30ឆ្នាំជាវ័យមួយដែលល្អបំផុតសម្រាប់សម្រេចបំណងប្រាថ្នាមុនវ័យនេះអ្នកត្រូវព្យាយាមនឹងប្រឡូកឲ្យកប់ខ្លួនជាមួយនឹងអ្វីដែលអ្នកចង់បានកុំខ្លាចហត់កុំខ្លាចបរាជ័យកុំខ្លាចគេមើលងាយសំខាន់បំផុតអ្នកអាចរៀនសូត្រនិងក្រេបយកអ្វីដែលអ្នកត្រូវការ 5. ថែរក្សារូបរាងនិងសុខភាពវ័យនេះជាវ័យដែលស្រស់ស្អាតនិងរឹងមាំបំផុតដូចនេះអ្នកមិនគួរបណ្ដែតបណ្ដោយឲ្យខ្លួនខ្លាចជាមនុស្សចាស់មុនអាយុឬសុខភាពមិនរឹងមាំត្រូវថែរក្សារូបរាងសម្រស់ឲ្យបានស្អាតផូរផង់ដើម្បីកប់បីនឹងខ្លួនឯង 6. មានស្នេហាមុនចូលដល់វ័យ30ឆ្នាំអ្នកមិនគួរធ្វើជាមនុស្សដែលគ្មានបទពិសោធន៍ស្នេហានោះទេព្រោះវ័យនេះអ្នកអាចនឹងមានគ្រួសារបានដូច្នេះបើគ្រាន់តែស្នេហាក៏អ្នកមិនធ្លាប់ឆ្លងកាត់អ្នកប្រកាសទេថាស្នេហាដែលអ្នកនឹងមានល្អប្រសើរត្រូវស្វែងយល់ពីវាដើម្បីអនាគតម្យ៉ាងទៀតក្នុងវ័យប៉ុណ្ណេះគឺជាវ័យដែលកំពុងពេញស្រឡាញ់កំពុងពោពេញដោយមនោសញ្ចេតនាដូច្នេះកុំឲ្យវាហួសទៅដោយគ្មានន័យ 7. បោះជំហានក្នុងការងារមុនពេលដល់អាយុ30ឆ្នាំអ្នកត្រូវប្រកាសថាបានឆ្លងកាត់អវ័យលើវិថីការងារមិនមែននៅលាដៃសុំលុយអ្នកផ្ទះចាយទៀតនោះទេបទពិសោធន៍ការងាររបស់អ្នកកាន់តែច្រើនឱកាសអ្នកកាន់តែច្រើនហើយជីវិតរបស់អ្នកក៏មានជម្រើសច្រើនមិនមែនតែនៅមួយកន្លែងឡើយកុំបណ្ដោយខ្លួនឯងឲ្យគ្មានអវ័យសោះនៅក្នុងដៃរួចបន្តចូលវ័យមួយទៀតព្រោះពេលនោះអ្នកនឹងអាចមានអារម្មណ៍ស្ដាយក្រោយព្រោះវ័យដែលអ្នកគួរតែមានជីវិតអស្ចារ្យជាងនេះត្រូវបានបញ្ចប់